សួស្តីមិត្តភក្តិក្នុង Facebook ទាំងអស់គ្នានិយាយពីរឿង PPL ហ្នឹងមួយថ្ងៃមុនឃើញវាផុសឃ្លីបអូមានអ្នកខ្លះស្ដាប់លឺថាលើសពីសត្វតែមានអ្នកខ្លះទៀតស្ដាប់លឺវានិយាយថាលើសពីសត្វតែសម្រាប់ខ្ញុំស្ដាប់លឺវានិយាយថាលើសពីសត្វឥឡូវចង់ដឹងច្បាស់សួរវា PPL ឡាយថ្ងៃមុនហើយនិយាយថាម៉េចសុំលើសពីសត្វបានទេ baby និយាយថាម៉េចមើលនិយាយម្ដងទៀតមើលលើសពីសត្វឬក៏លើសពីសត្វបច្ចៈប្រាប់ម្ដងទៀតលើសពីសត្វមិនលើសពីសត្វទេណា babyចឹងអូ baby oh my god អាយស្មាវិញនិយាយលើពីសត្វតាមពិតវិញនិយាយលើពីសត្វសោះស្អីយា PPL ខ្លួនជាស្រីសុំគេសើលើពីសត្វគូក្បាលពុះពេញតដោយតណ្ហាហ្មងស្រីគ្មានគេខ្មាស់គួរឲ្យស្អប់ថាគេចេញមកសុំលើពី fan បានអត់ដល់ពេលវាចេញមកសុំលើពីសត្វបានអត់សង្ស័យឲ្យគ្នាដាច់យូរហើយនិយាយចឹងហ្នឹងមកគេកាន់ទូរស័ព្ទសើ iPhone 6 Plus គ្លីបម៉េះអា6 Plus ហ្នឹងបានលុយមកពី lab ឆ្នាំសម្រាប់ខ្លួនបោកយកលុយគេថ្ងៃមុនហ្នឹងមែនគិតទៅវាចេះមានកំណត់របស់វាវើយខ្លួននៅក្មេងតែចេះមានកំណត់ដើរបោកគេចឹង good បច្ចុប្បន្នខ្លាំងលេបដែរអុយមានទេវវខ្លាចលេបទៅមិនបានលុយដូច PPL ឯងពួកខ្ញុំមិនសូវចេះបោកគេដូចឯងផងបែបប្រដេកឯងលេបស្រួលងាប់បើអត់ចេះតិចនិចចឹងងាប់ហ្មងមែនហ៎អុយភ័យណាស់អញ្ចឹងលេបតបប្រើតិចនិចទៀតហ៎អូយចាំបាយហើយតិចនិចខ្ពស់ហើយចឹងហ៎បានហើយលេបល្ងត់អត់ងាប់អូក៏ទៅវាប្រកែរបស់វាវើយវាចេះគ្រប់សពកូនហ្នឹងចេះទាំងបោកគេចេះទាំងលេបឆ្នាំប្រើតិចនិចអូប្រសពមែនតែអនិច្ចាលេបហើយអត់ងាប់ទៅឈួតចឹងអាណិតវាហែងសោដោយសារតែលេបឆ្នាំលើកមុនអត់ងាប់បានប្រតិកម្មជាគុណទៅដើរសុំគេសັບចឹងអញសង្ស័យលើកមុនមែនលេបឆ្នាំសម្រាប់ខ្លួនឯងសោលេបប៉ះចំឆ្នាំតនហាមើលទៅអូយរោរៀលណាស់បាត់ពេលប្រដេមករយៈឈួតដដែលអើឯងវានៅតែឈួតចឹងអត់មានអីខុសផ្លាយពីមុនទេហែងសោះ PPL ឯងបានផ្លាយផ្លាយខ្លាំងតាំងពីអ្នកលក់កាហ្វេរហូតមកឥឡូវមានរបស់របរប្រើប្រាស់សើ iPhone 6 Plus ចាក់ចកាធ្វើចមោតតថ្មិញអូយគ្រប់សពហ្មងទៅគេពេកឯង baby អើទៅហើយដែរហ្នឹងមិនធ្វើមកទៅហេឆេញហកឯងហ្មងឆេញនឹងការបោកប្រាស់ការមីយាការដើរទូកំសត់របស់ឯងហ្នឹងគួរស្អប់ធ្វើចង់ទៅអីណាយោហើយថាខ្លួនឯងមែនហើយហ្នឹងមិនអត់អ្នកយកសម្រាប់គ្នាវិញអូយគៀអញ្ជើញក៏ទៅសុបាយម្យ៉ាងដែរតើខានតបឃ្លីបបាញ់គ្នាជាមួយនឹង PPL យូអូយរំភើបណាស់អូយសុបាយណាស់សុបាយណាស់សុបាយណាស់អូខេស្លាយទៅភ័ក្រទាំងអស់គ្នា